bộ dương khi ông này bán bán đập năng bộ dương khi ông miên miên đập năng chênh chênh cả đằng châu cả đằng bộ dương khi ông này bán đập năng miên đập năng chênh chênh cả đằng châu cả đằng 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 ắt đòn đằng đằng ta riêng ắt bán cả sao đằng đằng ta riêng ắt bảy giáo ពួកយើងខ្ញុំនេះដឹងតែរឿងអត់បានការសោះពួកយើងខ្ញុំនេះដឹងតែរឿងអត់ប្រយោជន៍ចេញចេញក៏ដឹងចូលក៏ដឹងដឹងអត់ដងពួកយើងខ្ញុំនេះពួកដឹងអត់ដងពួកយើងខ្ញុំនេះនៅខ្វះការអប់រំពួកយើងខ្ញុំមានខ្វះការចេះដឹង ពួកយើងខ្ញុំនេះគ្រាន់តែចេញមកពៀលយូកូមបាបផ្សារពួកយើងខ្ញុំនេះពួកគ្រាន់តែចេញមកគ្រាន់តែនិយាយចេញមកពៀលយូកូមបាបផ្សារពួកយើងខ្ញុំនេះពួកយើងខ្ញុំនេះទាំងប្រុសទាំងស្រីទាំងប្រុសទាំងស្រីគ្រាន់តែនិយាយចេញមកពីលយូកូមបាត់ផ្សារពួកយើងខ្ញុំនេះពួកយើងខ្ញុំនេះគ្រាន់តែនិយាយចេញមកគ្រាន់តែនិយាយចេញមកភ្លាមពីលយូកូមបាត់ផ្សារទាំងប្រុសទាំងស្រីទាំងប្រុសទាំងស្រីពួកយើងខ្ញុំនេះខ្វះសុជីវធម៌ពួកយើងខ្ញុំនេះខ្វះគុណធម៌ពួកយើងខ្ញុំនេះខ្វះការចេះដឹងពួកយើងខ្ញុំនេះខ្វះការអប់រំខ្វះការចេះដឹងខ្វះការអប់រំខ្វះសុជីវធម៌ខ្វះនេះខ្វះនោះ